យើងសូមញាតមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងប្រធានាធិបតីចិនស៊ីជីនពីងថ្ងៃចន្ទម្សិលមិញបានបំពេញទស្សនកិច្ចជាលើកទី1នៅប្រទេសប៉ាណាម៉ាដែលធ្លាប់ជាសម្ព័ន្ធមិត្តរបស់តៃវ៉ាន់ទស្សនកិច្ចរបស់ប្រមុខរដ្ឋចិននៅប៉ាណាម៉ាអាមេរិកកណ្ដាលមានរយៈពេលខ្លីមែនគឺតែមួយថ្ងៃប៉ុណ្ណោះប៉ុន្តែជាទស្សនកិច្ចយុទ្ធសាស្ត្ររបស់ចិនដែលចង់ពង្រីកឥទ្ធិពលទៅដល់តំបន់អាមេរិកកណ្ដាលដែលជាដែនដីក្រោមឥទ្ធិពលរបស់អាមេរិករហូតមកសូមស្ដាប់ឈៀងបុប្ផានៅក្នុងទស្សនកិច្ចរយៈពេល24ម៉ោងដែលបានបញ្ចប់ទៅនៅយប់ថ្ងៃច័ន្ទម្សិលមិញប្រធានាធិបតីចិនលោកស៊ីជីនពីងបានចូលរួមជាអធិបតីភាពនៃពិធីចុះហត្ថលេខាកិច្ចព្រមព្រៀងចំនួន20ជាមួយនឹងប្រទេសប៉ាណាម៉ាដែលមានតាំងពីផ្នែកពាណិជ្ជកម្មហេដ្ឋារចនាសម្ព័ន្ធទេសចរការទូតសកម្មភាពការផ្នែកអភិវឌ្ឍហើយនិងពាណិជ្ជកម្មជើងទឹកចូលនៅក្បែរប្រធានាធិបតីប៉ាណាម៉ាលោកស៊ីជីនពីងបានប្រកាសកោតសរសើរដល់ទំនាក់ទំនងទ្វេភាគីចិនប៉ាណាម៉ាដែលបានរីកចម្រើនខ្លាំងតែនៅក្នុងរយៈពេល1ឆ្នាំកន្លងសោះសម្រាប់ប្រធានាធិបតីចិនប៉ាណាម៉ាហើយនឹងចិនបានសន្យាសហការគ្នាដើម្បីកសាងរួមគ្នានៅផ្លូវមួយខ្សែក្រវ៉ាត់មួយនៅតំបន់អាមេរិកឡាទីនប្រធានាធិបតីប៉ាណាម៉ាដែលទើបតែបានផ្ដាច់ចំណងការទូតជាមួយនឹងតៃវ៉ាន់កាលពីឆ្នាំមុនបានឆ្លើយតបជាវិជ្ជមានទៅសមាភិកីចិនដោយថាប៉ាណាម៉ាគ្រប់គ្រងការប្រដូចផ្ដាំរបស់ចិនដែលចង់តបភ្ជាប់បណ្ដាញនៅក្នុងពិភពលោកតាមលោកប្រធានាធិបតីរួនកាកឡូសវ៉ារេឡាប៉ាណាម៉ាដែលមានទីតាំងនៅជាប់មហាសមុទ្រទាំងពីរប៉ាស៊ីហ្វិកនិងអាត្លង់ទិកនឹងក្លាយជាប្រទេសដៃស្ដាំប្រជាកម្មហើយនឹងជាច្រកទ្វារចូលរបស់ចិនដ៏សំខាន់ទៅតំបន់អាមេរិកកណ្ដាលស្ថិរភាពនយោបាយហើយនឹងទីតាំងភូមិសាស្ត្រដ៏អំណោយផលរបស់ប៉ាណាម៉ាដែលមានព្រែកជីកអន្តរជាតិជាទីដែលមានឆ្លងកាត់កប៉ាល់ទំនិញចំនួន 5% នៅក្នុងពិភពលោកនោះគឺជាចំណុចទាក់ទាញខ្លាំងរបស់ប្រទេសចិនដែលចង់បានប៉ាណាម៉ាជាប្រទេសគោលសម្រាប់អភិវឌ្ឍយុទ្ធសាស្ត្រសេដ្ឋកិច្ចរបស់ចិនផ្លូវមួយខ្សែក្រវ៉ាត់មួយនៅអាមេរិកឡាទីនសំណាក់សេដ្ឋកិច្ចវិទូ Francisco Bustamante ចិនមិនមែនជាសង្គមដែលគិតជួយផ្នែកមនុស្សធម៌នោះទេចិនគឺជាប្រទេសដែលមានយុទ្ធសាស្ត្រនិងមានគោលដៅច្បាស់លាស់ចិនទៅប្រទេសប៉ាណាម៉ានេះក៏ដោយសារតែចិនសម្លឹងឃើញប្រយោជន៍ដ៏សំខាន់សម្រាប់ច្រកផ្លូវសេដ្ឋកិច្ចរបស់ខ្លួនផ្លូវមួយខ្សែក្រវ៉ាត់មួយដែលចិនចង់បង្កើតថ្មីមួយទៀតនៅអាមេរិកឡាទីននេះគឺជាយុទ្ធសាស្ត្ររបស់ចិនដែលចង់ពង្រីកដែនឥទ្ធិពលរបស់ខ្លួននៅក្នុងពិភពលោកប្រទេសចិនបានចរចាផងដែរចង់បានកិច្ចព្រមព្រៀងដោះដូរសេរីជាមួយនឹងប៉ាណាម៉ាដែលសង្ឃឹមចង់ឃើញការវិនិយោគរាប់លានដុល្លាររបស់ចិនសម្រាប់ការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនៅក្នុងស្រុកមួយវិញទៀតប៉ាណាម៉ាដែលគេចាត់ប្រកាន់ថាជាឋានសួគ៌សម្រាប់អ្នកកិច្ចពន្ធក៏កំពុងតែចង់បានផងដែរសម្ព័ន្ធមិត្តមួយផ្សេងទៀតក្រៅតែពីអាមេរិកដែលពិតទៅទស្សនកិច្ចរបស់ប្រធានាធិបតីចិនទៅប៉ាណាម៉ានេះធ្វើឡើងនៅតែមួយសប្តាហ៍ក្រោយដែលរដ្ឋមន្ត្រីការបរទេសអាមេរិកលោកMike Pompeo បាននិយាយព្រមានរួចហើយប្រទេសប៉ាណាម៉ាពីការដែលចិនចង់បោះទីតាំងនៅក្នុងតំបន់ដែលអាមេរិកចាត់ទុកជាដែនក្រោមឥទ្ធិពលរបស់ខ្លួនរហូតមកជំនាញលោកមុនជាអ៊ីនប្រធានាធិបតីកូរ៉េខាងត្បូងបានលើកឡើងនៅថ្ងៃអង្គារនេះថាលោកនៅតែសង្ឃឹមថាលោកគីមចុងអ៊ុនអាចនឹងមកបំពេញទស្សនកិច្ចនៅក្នុងប្រទេសកូរ៉េខាងត្បូងក្នុងឆ្នាំ2018នេះបើទោះបីជានៅសល់មិនដល់មួយខែទៀតផងនឹងត្រូវដាច់ឆ្នាំតែទោះជាយ៉ាងណាលោកមុនជាអ៊ីនក៏បានបញ្ជាក់ផងដែរថាបើទោះជាទស្សនកិច្ចនេះកើតឡើងនៅក្នុងឆ្នាំនេះឬនៅឆ្នាំក្រោយពេលវេលាមិនសំខាន់នោះទេអ្វីដែលសំខាន់គឺដំណើរទស្សនកិច្ចនេះអាចនឹងជំរុញឲ្យដំណើរការលុបបំបាត់អាវុធនុយក្លេអ៊ែរនៅឧបទ្វីបកូរ៉េបានកាន់តែលឿនទៅមុខ
ចំណែកនៅក្នុងប្រទេសបារាំងវិបត្តិនយោបាយនិងសង្គមកំពុងតែបន្តជាបច្ចុប្បន្នភាពក្តៅគគុកតាំងតែពី3សប្តាហ៍ចលនាអាវកាក់លឿងបានធ្វើបាតកម្មប្រឆាំងរដ្ឋាភិបាលដែលគ្រងដំឡើងពន្ធលើប្រេងចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2019តែអ្វីដែលជាការកត់សម្គាល់ក្បួនបាតកម្មបានផ្ទុះចេញនៅអំពើហិង្សាយ៉ាងខ្លាំងក្លារវាងកម្លាំងប៉ូលីសនិងពួកបាតកករជាពិសេសក្រុមជនអកាសនិយមដែលចូលមកបន្លំដើម្បីវាយកំទេចនិងដុតបំផ្លាញដោយបាតកម្មនៅក្នុងទីក្រុងប៉ារីសកាលពីថ្ងៃសៅរ៍ទី1ធ្នូថ្ងៃចន្ទទី3ធ្នូលោកនាយករដ្ឋមន្ត្រីអេដ្វ័រហ្វីលីបបានទទួលជួបមេគណៈបកនយោបាយមកពីគ្រប់នានាការហើយគម្រោងជួបជាមួយនឹងក្រុមតំណាងឯកលឿងនៅថ្ងៃអង្គារទី4ធ្នូនេះត្រូវបានលុបចោលវិញទីបំផុតនៅថ្ងៃនេះផងដែររដ្ឋាភិបាលបានសម្រេចផ្អាកការអនុវត្តវិធានការដំឡើងពន្ធដោយដែលពួកអាវកាក់លឿងទាមទារជំនាញព័ត៌មាននេះយើងនឹងវិលមកលំអិតជាមួយនឹងគួយគុណធីរានាពេលបន្តិចទៀតនេះចំណែកគណៈបកសំខាន់ពីររបស់សភាអូស្ត្រាលីថ្ងៃអង្គារនេះបានយល់ព្រមព្រៀងគ្នាថានឹងបោះឆ្នោតលើសេចក្តីសម្រេចលើសេចក្តីព្រាងច្បាប់ស្តីពីសន្តិសុខតាមអ៊ីនធឺណិតយ៉ាងយូរបំផុតនៅថ្ងៃប្រហ័សសប្តាហ៍នេះគណៈបកចម្រុះដែលដឹកនាំរដ្ឋាភិបាលអូស្ត្រាលីបានលើកឡើងអំពីតម្រូវការចាំបាច់សម្រាប់យុទ្ធសាស្ត្រប្រឆាំងអំពើភេរវកម្មហើយនឹងការរំលោភផ្លូវភេទទៅលើកុមារប៉ុន្តែក្រុមហ៊ុនបច្ចេកវិទ្យាធំៗដូចជា Google Facebook ឬ Amazon ជាដើមកំពុងតែបារម្ភពីការធ្លាក់ចុះខ្សោយនៃប្រព័ន្ធការពារសន្តិសុខសម្រាប់អតិថិជនអ្នកប្រើប្រាស់អ៊ីនធឺណិតសូមស្ដាប់ជាបុផាជាថ្មីម្ដងទៀតសេចក្តីព្រាងច្បាប់ដែលគណៈបកប្រឆាំងហើយនិងគណៈបកកណ្ដាលអំណាចអូស្ត្រាលីបានព្រមព្រៀងគ្នាថានឹងបោះឆ្នោតអនុម័តនៅសប្តាហ៍នេះបានចែងឲ្យក្រុមហ៊ុនបច្ចេកវិទ្យាមិនថានៅក្នុងស្រុកឬក៏ក្រុមហ៊ុនអន្តរជាតិដែលមានវត្តមាននៅអូស្ត្រាលីនោះត្រូវតែចូលរួមសហការជាមួយនឹងភ្នាក់ងារស៊ើបការណ៍សង្កាត់អូស្ត្រាលីតែតាមសេចក្តីព្រាងច្បាប់ថ្មីក្រុមហ៊ុនបច្ចេកវិទ្យាត្រូវជួយប៉ូលីសអូស្ត្រាលីឲ្យអាចចូលទៅមើលអានសារឆ្លើយឆ្លងរបស់អគុតជនឬក៏ក្រុមភេរវជនដែលគេសង្ស័យប៉ុនប៉ងធ្វើភេរវកម្មនៅក្នុងទឹកដីអូស្ត្រាលីជារួមក្រុមហ៊ុនអ៊ីនធឺណិតបរទេសឬក៏ក្រុមហ៊ុនបណ្ដាញសង្គមត្រូវតែផ្អាកភ្ជាប់នៅប្រព័ន្ធការពារអេឡិចត្រូនិករបស់ខ្លួនមួយរយៈជួយបិទបាំងបេសកកម្មរបស់ភ្នាក់ងារស៊ើបការណ៍សង្កាត់របស់រដ្ឋាភិបាលអូស្ត្រាលីហើយនឹងជួយឲ្យភ្នាក់ងារស៊ើបការណ៍សង្កាត់អូស្ត្រាលីនេះអាចចូលទៅប្រើគ្រប់គ្រងបណ្ដាញអ៊ីនធឺណិតរបស់ខ្លួនទៅតាមសេចក្តីព្រាងច្បាប់ក្រុមហ៊ុនអ៊ីនធឺណិតក្រុមហ៊ុនបច្ចេកវិទ្យាត្រូវប្រឈមនឹងការបង់ប្រាក់ពីនៃរាប់លានដុល្លារបើសិនជាពួកគេមិនព្រមសហការជាមួយនឹងភ្នាក់ងារស៊ើបការណ៍សង្កាត់អូស្ត្រាលីក៏ប៉ុន្តែយ៉ាងណាក៏ដោយក្រុមហ៊ុនអ៊ីនធឺណិតគឺនៅតែអាចប្រឆាំងនៅក្នុងបណ្ដឹងតវ៉ារបស់ខ្លួននៅតាមផ្លូវតុលាការសម្រាប់រដ្ឋាភិបាលអភិរក្សនិយមអូស្ត្រាលីច្បាប់ថ្មីស្តីពីសន្តិសុខតាមអ៊ីនធឺណិតនេះគឺជាតម្រូវការដ៏ចាំបាច់ដើម្បីស៊ើបអង្កេតទៅលើបទឧក្រិដ្ឋធ្ងន់ធ្ងរដូចជាភេរវកម្មឬក៏ការរំលោភផ្លូវភេទទៅលើកុមារច្បាប់ថ្មីគឺជាវិធានការបន្ទាន់សម្រាប់ទប់ស្កាត់សកម្មភាពភេរវកម្មនិយមជាពិសេសនៅក្នុងអំឡុងបុណ្យចុងឆ្នាំនេះនេះបើតាមការលើកឡើងរបស់រដ្ឋាភិបាលអូស្ត្រាលីទាំងគណៈបកប្រឆាំងហើយនិងគណៈបកកាន់អំណាចបានយល់សប្តិគ្នាឲ្យមានច្បាប់ថ្មីនេះនៅក្រៅករណីចាប់ខ្លួនជនសង្ស័យធ្វើភេរវកម្មកាលពីពេលថ្មីថ្មីនេះបានបង្ហាញថាអគតិជនបានរៀបចំគម្រោងធ្វើភេរវកម្មតាមរយៈកម្មវិធីសរសេរសារឆ្លើយឆ្លងតាមបណ្ដាញសង្គមនៅថ្ងៃអង្គារក្រុមការពារសិទ្ធិមនុស្សបានលើកឡើងពីការរំលោភសិទ្ធិឯកជនរបស់អ្នកប្រើប្រាស់អ៊ីនធឺណិតចំណែកឯក្រុមហ៊ុន Digital Industry Group Inc ដែលតំណាងឲ្យក្រុមហ៊ុនអ៊ីនធឺណិតធំៗដូចជា Google, Facebook, Twitter ឬក៏ Amazon ជាដើមធ្លាប់បានសរសេរទៅរដ្ឋាភិបាលរួចហើយពីកង្វល់របស់ពួកគេដែលថាសេចក្តីព្រាងច្បាប់ថ្មីនេះនឹងជាឱកាសបើកដៃឲ្យក្រុមចោរអ៊ីនធឺណិត
អាចឆ្លៀតចូលទៅលួចទិន្នន័យរបស់អ្នកប្រើប្រាស់ជាពិសេសនៅពេលដែលច្បាប់បានតម្រូវឲ្យក្រុមហ៊ុនត្រូវលើកផ្អាកនៅប្រព័ន្ធការពារអេឡិចត្រូនិករបស់ខ្លួននៅក្នុងពេលមានបេសកកម្មរបស់ភ្នាក់ងារស៊ើបការណ៍សម្ងាត់អូស្ត្រាលីនៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងនិយាយអំពីបារាំងប្រឈមទៅនឹងចលនាអើកលឿងដែលរដ្ឋាភិបាលថយក្រោយមួយជំហានជំវិញព័ត៌មាននេះយើងមានបទអន្តរាគមន៍ពីគុយគុនធេរ៉ាជំរាបសួរគុនធេរ៉ាសួស្តីសុភ័ណ្ឌគុនធេរ៉ាតើគេអាចនិយាយបានទេថាការដែលរដ្ឋាភិបាលយល់ព្រមផ្អាកការអនុវត្តវិធានការដំឡើងពន្ធពេលនេះគឺជាជោគជ័យរបស់ពួកអើកលឿងនោះរឿងអីថាមិនបានសុភ័ណ្ឌព្រោះចុះគំរេចថាគឺគម្រោងដំឡើងពន្ធលើប្រេងរបស់រដ្ឋាភិបាលចាប់ពីឆ្នាំក្រោយទៅនោះហើយដែលជាដើមចមនៃក្បួនបាតុកម្មរបស់ពួកអើកលឿងតាំងពីជាង3សប្តាហ៍កន្លងមកបន្ទាប់ពីបានជួបសន្ទនាជាមួយមេគណៈបកនយោបាយមកពីគ្រប់និន្នាការពេញមួយថ្ងៃចាំម្សិលមិញមកលោកនាយករដ្ឋមន្ត្រីអេដវ៉ាហ្វីលីបក៏បានប្រកាសផ្អាកវិធានការដំឡើងពន្ធដែលគ្រោងអនុវត្តចាប់ពីខែមករាឆ្នាំ2019ទៅតែសំណួរដែលគ្រប់គ្នាកំពុងចោទសួរពេលនេះគឺថាតើការដែលរដ្ឋាភិបាលយល់ព្រមដើរថយក្រោយមួយជំហានពេលនេះវាគ្រប់គ្រាន់ដើម្បីរំងាប់ភាពបះបោររបស់ពួកអាកាលឿងឬអត់ចម្លើយជាទូទៅគឺអត់ទេសភ័ណ្ឌអត់ព្រោះទី1កាយវិការរបស់រដ្ឋាភិបាលពេលនេះហាក់មិនទាន់គ្រប់គ្រាន់ឡើយទេនឹងទី2កាយវិការរបស់រដ្ឋាភិបាលបានធ្លាក់មកដូចជាចង់យឺតពេលបន្តិចឲ្យចូលគំរេចថាការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីអេដវ៉ាហ្វីលីបនេះគ្រាន់ជាវិធានការបណ្ដោះអាសន្នដើម្បីដោះទាល់ប៉ុណ្ណោះមានន័យថាគម្រោងដំឡើងពន្ធលើប្រេងនៅតែជាការចង់បានរបស់រដ្ឋាភិបាលដដែលអ្វីដែលពួកអាកាសរឿងចង់បានពិតប្រាកដមិនមែនផ្អាកមួយរយៈទេតែគឺលុបចោលវិធានការដំឡើងពន្ធលើប្រេងនេះទាំងស្រុងតែម្ដងតែយ៉ាងណាក៏ដោយក្រុមអាកាសរឿងរួមទាំងក្រុមបកប្រឆាំងបានសាទរនិងចាត់ទុកកាយវិការរបស់រដ្ឋាភិបាលពេលនេះថាជាការបោះមួយជំហានទៅមុខដើម្បីបិទបញ្ចប់វិបត្តិដែលកំពុងអូសបន្លាយមួយនេះអាសព្វ័នចាគុនធីរ៉ាតើអាចចាប់ទេមើលទៅក្បួនបាតកម្មរបស់ក្រុមអាកាសលឿងដែលគ្រោងរៀបចំធ្វើជាថ្មីនៅថ្ងៃសៅរ៍ចុងសប្តាហ៍នេះនៅក្នុងទីក្រុងប៉ារីនេះហើយជាអ្វីដែលរដ្ឋាភិបាលសង្ឃឹមសព្វ័នសង្ឃឹមថានឹងគ្មានបាតកម្មនៅអំពើហិង្សាក្នុងទីក្រុងប៉ារីដោយកាលពីថ្ងៃសៅរ៍ចុងសប្តាហ៍កន្លងទៅតែបើតាមមើលទៅប្រហែលជាពិបាកបន្តិចពិបាកព្រោះទី1ពួកអាកាសលឿងចង់ឲ្យរដ្ឋាភិបាលលុបចោលទាំងស្រុងលើគម្រោងដំឡើងពន្ធប្រេងនឹងទី2ពួកគេបាននឹងកំពុងទៀមទាលើសពីអ្វីដែលខ្លួនបានទៀមទាពីដំបូងទៅទៀតអ្វីដែលពួកគេបានទៀមទាបន្ថែមពីនេះមានច្រើនពិសេសឲ្យបញ្ចុះពន្ធលើទំនិញគ្រប់សារពើក្នុងគោលដៅជួយលើកដំកើងជីវភាពរស់នៅប្រចាំថ្ងៃរបស់ពលរដ្ឋបារាំងនៅក្នុងនេះមានការទៀមទាឲ្យដំឡើងប្រាក់បៀវត្សអបបរមាឬដំឡើងលុយសម្រាប់អ្នកចូលនិវត្តន៍ជាដើមពរដ្ឋបារាំងថ្នាក់មធ្យមដែលមានប្រាក់ខែទាបបានរអ៊ូរទាំពីជីវភាពរស់នៅប្រចាំថ្ងៃលំបាកលំបិនដាច់ខែដាច់ខ្យល់សំណើសុំរដ្ឋាភិបាលឲ្យគិតគូរពីជីវភាពរស់នៅប្រចាំថ្ងៃរបស់ពរដ្ឋបារាំងថ្នាក់មធ្យមមិនមែនមានតែពីពួកអើកលឿងប៉ុណ្ណោះទេតែក៏ជាសំណើរបស់មេបកនយោបាយមកពីគ្រប់និន្នាការនិងពីក្រមសហជីពមួយចំនួនដែរ
ពួកអាកាលឿងបានយល់ឃើញថាដើម្បីអាចសម្រេចមុខប្រហែលរបស់ខ្លួនគឺមានតែការបន្តដាក់គម្រាមបន្ថែមលើរដ្ឋាភិបាលទេពលមិនមែនដកថយឡើយគេនៅមិនទាន់ដឹងថាតើសក្តានុពលនៃគម្រោងបាតុកម្មរបស់ពួកអាកាលឿងនៅថ្ងៃសៅរ៍ចុងសប្តាហ៍នេះនឹងមានទំហំប៉ុណ្ណាទេអ្វីដែលគ្រប់គ្នាព្រួយបារម្ភគឺបារម្ភខ្លាចហិង្សាផ្ទុះដោយថ្ងៃសៅរ៍សប្តាហ៍កន្លងទៅសុភ័ណ្ឌតាមការគ្រោងទុកថ្ងៃនេះនាយករដ្ឋមន្ត្រីអេរ៉ូហ្វីលីបត្រូវទទួលជួបក្រុមអ្នកតំណាងចលនាអាកាលឿងតែគម្រោងជំនុំនេះត្រូវលុបចោលវិញអញ្ចឹងភាគីខាងណាជាអ្នកលុបចោលហើយនឹងហេតុអ្វីដែរគុនធីរាព័ត៌មានដែលទទួលបានសម្ព័ន្ធគឺខាងភាគីតំណាងឲ្យចលនាអាកាលឿងដែលបញ្ជាក់ពីការមិនអាចចូលរួមបានដោយមូលហេតុសន្តិសុខបន្ទាប់មកវិមានរដ្ឋាភិបាលក៏បានបញ្ជាក់ជាផ្លូវការថាអត់មានជំនួបជាមួយក្រុមអ្នកតំណាងអាកាលឿងដោយដែលបានគ្រងទុកទេមូលហេតុសន្តិសុខដែលពួកអាកាលឿងបានលើកឡើងនោះគឺថាមានអ្នកតំណាងខ្លះរបស់ពួកគេបានទទួលការគម្រាមកំហែងសម្រាប់គេនៅមិនទាន់អាចផ្ទៀងផ្ទាត់ឬព័ត៌មានទាំងអស់នេះនៅឡើយទេតែមានហេតុផលចំនួន2ដែលបានលើកឡើងពីការសម្រេចមិនចូលរួមរបស់ចលនាអាកាលឿងទី1មកពីពួកគេមិនអាចឯកភាពគ្នាលើប្រធានរឿងដែលត្រូវជជែកតទល់ជាមួយលោកអេដ័រហ្វីលីបនិងទី2មកពីពួកគេពិបាករកបានតំណែងពិតប្រាកដនឹងផ្លូវការរបស់ខ្លួនគួររំលឹកថាចលនាអាកាលឿងដែលបានធ្វើបាតកម្មនៅសឹងគ្រប់ទីកន្លែងទូទាំងប្រទេសបារាំងពេលនេះត្រូវបានគេប្រដូចទៅនឹងចលនាពលរដ្ឋដែលគ្មានរចនាសម្ព័ន្ធនិងមានកៅច្បាស់លាស់ពលមិនដូចក្បួនបាតកម្មដែលរៀបចំដោយក្រមសហជីពទេនៅថ្ងៃសុក្រសប្តាហ៍មុនលោកអេដ័រហ្វីលីបក៏ធ្លាប់បានជួបសន្ទនាជាមួយក្រុមអ្នកតំណាងអាកាលឿងម្ដងហើយតែបញ្ហានៅត្រង់ថាក្រុមអ្នកតំណាងអាកាលឿងនោះមិនត្រូវបានទទួលស្គាល់ដោយចលនាអៅកលឿងនៅទូទាំងប្រទេសបារាំងឡើយនេះហើយជាការលំបាករបស់រដ្ឋាភិបាលដែលចោទសួរថាតើខ្លួនត្រូវចរចាជាមួយអ្នកណាពិតប្រាកដព្រោះគេមិនអាចចរចាជាមួយពួកអៅកលឿងម្នាក់បានឡើយយ៉ាងណាក៏ដោយរដ្ឋាភិបាលសង្ឃឹមថាការសម្រេចផ្អាកអនុវត្តវិធានការដំឡើងពន្ធប្រេងពេលនេះអាចនឹងជួយកាត់បន្ថយភាពតានតឹងមួយកម្រិតដែរអសព័ន្ធអគុណគុណធីរាចំពោះបានអន្តរាគមន៍នៅថ្ងៃនេះ